ang hanghang ng suminto sa nakakahan. Grabe siyang kasukin. Dahil mo pa pahit sumisok kayo dahil nagroon tayo. Di ko pa nakakahan ka tungin eh. Nung pwede siya sumay sa green blood din pa. Iyak kayo rosa ka nang tagtay ka muna ng chak pochi ba tamo ka. Rich kari kikong tos mo, to mi chak ng chak ka. Rich kari kikong nga ng bagay din eh. Nih chia sumay sa green, sang tayo pangit ngay ko, min tayo. Chinam ang muna sa isa pangbay sa may rich kong hang. Tom, to ang kiyan chong sao na ka. Prong! Ay! Chuk! ไอ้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 ไอ
ចំណែកគាត់នឹងចូលចិត្តសម្រាប់លោកខ្ញុំតើគាត់ប៉ុន្តែអបអរមិនចាស់ផងយ៉ាងមិនថាទេគាត់នេះតែជាមានតែតាអីក៏ដោយគាត់មិនចង់រវល់ក៏ហេតុតែចឹងតែខ្ញុំមានជាបងប្អូនតែអបអរមិនចាស់ផងរបស់គាត់គាត់ជាប្រតិភពនៅក្នុងក្រុមគ្រួសារគេហ្នឹងខ្ញុំគ្រួសារជាបងគ្មានស្រីទៀតទេលោកងុំមែនគាត់និយាយពាក្យលោកងុំទេព្រោះវាតាផងសេរីភាពគាត់ប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេទោះជាយ៉ាងណាយើងជាគ្រួសារតែមួយគេគ
บกุมเมตต์ขึ้นกาลูกบกุมเมตต์องจีสองตาพระบอกตาหมูทายไปลอยลองมีประชุมยืนยืนหลังอ๋อประคุณรองกุยเตยลูกเมตต์ขึ้นกาลูกประธานในคอนนะลูกกุยเตยอ๋อประคุณรองดีกายองจีดีเตยกราบตัวเป็นไปได้ประเทศชุกคำทุบงเธอจัดการชาไปเป็นดีต่อแต่ตัดเป็นคำทุบงจะเป็นไปเสือกุชันเดินเข้ามหาทานจะได้ตกลงประเทศเรียกประเทศชุกคือโจโจ้มหาทานจะได้นะไอ้ไอ้ประเทศประเทศชุกจะบุยในครั้งตัวซาร์บอกเกย์ลูกเชียงไปรอยเนี่ยคือเธอจับลูกตาตัวดูเอาปุ่นทุบหน้ากับทางนี้จะได้ยิ่งถ้าโจ้ใช้จะเป็นไปได้ไม่ได้อ๋อแล้วนะลูกมีต่อตัวเป็นมีสนามในทุบงจะเป็นมหาทานยืงมีการประเทศดอกปุ่งไอ้นะประชาชนกระตุ้นไอ้ที่ตัวคนเดินจะกลับไปครั้งครั้งนี้จะไอ้ก็ต้องมุ่งโกนท้ายประเทศเอาไว้ต่อไปលោកនេះតតពីមានស្នាដៃធំធេងមានគោលតែមានការលើកទឹកចិត្តក៏ប៉ុន្តែប្រអងជុំគុំលឺថាពួកគេមិនត្រឹមតែចាំខ្លួនម៉ាស៊ីហើយនឹងម៉ាស៊ីចុងចំនួន300នាក់នៅខាងក្រៅនេះទេគឺបានចាប់កងតមួយចំនួនជាមនុស្សនាក់ទៀតហើយដូច្នេះហើយជុំគុំចង់សួរប្រអងម្ចាស់អ្នកទាំងអស់នោះពេលនេះនៅទីណាទៅសូមប្រអងម្ចាស់មានតែបន្ទូលទៅមើលយើងស្មាត់ចោលហើយស្មាត់ហើយមិនក៏ស្មាត់គេកំញ៉ាំតែអង្គកំពុងតែសួរប្រអងម្ចាស់ពួកគេបានចាប់ចូលជាមួយពួកយើងទាំងហើយតែហេតុអ្វីបានជាស្មាត់ពួកគេចោលគេពីព្រោះយើងមានអារតាមនៅកាន់ទីនេះមកពីគ្រូក៏ប្រឆាំងរបស់យើងមួយទៅយ៉ាងណានោះនិយាយទៅប្រាលោកកុំបិទប្រាំចាក់តែមានបញ្ហាស្មុគស្មាញអាចស្ដុំនេះខ្លះមានបញ្ហាលើសតិនុមិនមើលអ្នកទៅតាមផ្លូវទៅការស៊ីបកកណ្ដាយើងមានការបារម្ភពីគោលការណ៍ប្រជាជនយើងបើមានការប្រហែលជាដែលរបស់យើងគឺនឹងខ្លាចទៅជាការបរាជ័យទៅវិញហើយដូច្នេះហើយបានច្បាស់មិនចាក់សម្រាប់គេតាមទៅតាមនេះទេប្រងសាសអត់ជាមើលអ្នកតោចូលគ្នាប្រៀបដូចជាភ្នំមួយយ៉ាងអញ្ចឹងឈាមហូរជាទន្លេរាប់សិបគីឡូគឺគ្រាន់តែធំឆាន់ឆាឈាមសាសអត់នេះវាជាគ្រប់ទីកន្លែងធ្វើឲ្យតំបន់ជីមានមានខ្លាំងឆាឈាមបែបនេះរាប់ខែក៏មិនអាចភ្លេចបានដែរកាទូលយើងបានជាសម្រាប់ហើយចាំថាយ៉ាងម៉េចជីវិតមានតម្លៃណាអូខេជាឆ្លើយសិតឆ្លើយក៏ជាមនុស្សដែរមែនទេឆ្លើយទាំងឡាយជាមនុស្សតែជាសត្វទេអ្នកចាំមកអមនេះមិនចាំមកក៏មានគោលដែរប្រតិឈូតែទូតខាងនេះប្រជារាជប្រតិឈូក៏ជាប្រជារាជរបស់មហាខាងនេះដែរមហាខាងមិនមែនជាមនុស្សសម្រាប់មនុស្សដែលគ្មានចាំណាមកទីប្រតិឈូទទួលការវិញ្ញាណប្រតិជារាជទាំងនោះនៅខ្លាចជាប្រជារាជរបស់មហាខាងត្រង់ចាក់ទៅប្រជារាជនេះមហាខាងថ្មីដល់វិញនេះមិនទេដូចជាសង្ហើយពេញហើយមិនចាំមកមានដឹងថាទេវតាមានតែមិនតែយ៉ាងណាទេគួរអាណិតណាមនុស្សសត្វទាំងនោះគេទាំងអស់គ្នាមិនគួរនឹងសត្វយ៉ាងនេះទេឯងមិនជាចាំបងមិនទឹកតពុះសារបស់គេផងនៅចាំបងឯងគ្មានសឹកអីនិយាយទេនេះទេបែបយ៉ាងសូមរីកចិត្តយ៉ាងណាបងតទៅវិញទៅសូមការផ្ដាំគុំរបស់ម្ចាស់យើងសួរឯងទៅមើលនៅចំពោះមុខមនុស្សច្រើនយ៉ាងនេះឯងមានចេតនារួមកំណត់ជាមួយនឹងម្ចាស់ពុះប្រចាំយើងម្ចាស់បងជុំគុំគ្នាមិនថាជួយម្ចាស់បងទេតែយើងដូចជាមិនអាចសម្លាប់កងកបដែលជួយសឹកជាមួយអ្នកជុំជិតទៅយើងទៅស្រាប់ឯងបងស្អីទេយើងប្រាប់ឯងហើយបើសិនជាមិនថាខាតមួយទេអត់ឆ្ងាយទៀតទៅបើយ៉ាងនេះសម្រាប់តែឯងមិនចាំបងនិយាយគ្នាជ្រើសទេហើយក៏មិនចង់ជ្រើសដែរមិនចាំបងគឺជាប្រធានមកខាងនោះគឺជាម្ចាស់ពូមនុស្សគ្រួសារតែមួយតាគ្រួសារតែមួយគឺត្រូវតែសោះស្រួលជាមួយគ្នាទេបានណាអើបើជាប្រសាទនិយាយលេងណាទោះជាបជារាធម្មតាក្នុងនាមជាគ្រួសារតែមួយក៏មិនអាចតំណែងតំណងតាមសម្រួលដែរកុំថាឡើយក្នុងនាមជាពូយើងមិនចង់ចិត្តទេយើងក៏មិនចង់ចិត្តទេតាំងពីដើមមកនេះកាលគឺសម្រាប់តែប្រធានមិនមែនសម្រាប់ម្ចាស់ពូទេនៅទីទីជាប្រិយមិនចាំបាច់អត់មានអ្នកណាទៀតទេក៏ប៉ុន្តែនៅក្នុងមហាខាងសុទ្ធតែជាម្ចាស់ពូជាម្ចាស់ពូរបស់ប្រងជីអ្នកដែលប្រឆាំងនឹងយើងចង់ធ្វើអ្វីក៏មិនដឹងហើយធ្វើយើងអាម៉ាស់មុខណាឯងមិនដឹងទេប្រិយជីអ្នកទទួលសោយនេះមានទូនាទីធ្ងន់ធ្ងរមិនមែនស្រួលនឹងខ្លួនចិត្តនោះទេហើយតែបានជីយើងគ្មានអ្នកណាឯងចឹងទេអាបងហេតុអីបានជាឯងមកបកកយើងបែបនេះទៅវិញឬមួយក៏ឯងយល់ថាឯងយើងនឹងសាសនជាប្រងឯងចង់ត្រាំទៅជាប្រទេសជាមួយយើងឬមួយក៏ឯងកំពុងស្អប់ទីម្ចាស់ពូមិនថាតែយ៉ាងព្រៃមិនជួយចំអីព្រៃមិនជួយស្មានទៅមកកុំខ្វិចលើអានេះទេបន្តិចយើងនឹងថ្ងៃអត់មានបើមិនចឹងទេនោះពួកយើងគឺជាបងប្អូនបង្កើតយ៉ាងនេះជិះបងរងចាស់រងចាស់ទៅយឺតណានិយាយទៅប្រទេសហានប្រទេសហានអើរងចាស់មិនកាទេមិនកាទេមិនកាទេប្រទេសហានទៅនេះមិនអាចទៅទៅបងអាថាទេម្យ៉ាងទៀតគុំថាទីនោះមានជំងឺឆ្លងព្រោះទៅផឹកគ្រោះថ្នាក់ខ្លាំងណាគុំគុំមិនអោយបងចាស់ត្រង់ជាងកណាតែខាងហើយយើងអត់ឃើញទេហើយជំងឺយូរឆ្នាំទៅហើយហើយមិនអាចមកជួយការរបស់យើងប៉ុន្តែមិនបានទេរងចាស់មិនអាចត្រង់ធ្វើចាំទេយើងត្រូវតាមការដំណើរនេះទេយើងត្រូវតាមការស្គែនសម្រាប់លុយឆាយ៉ាងនេះទេយើងចង់ខំក៏ខំមិនបានមានតែយើងចាក់ចិត្តទៅនេះយើងនឹងយកឆ្លងកាសិនណាហ៎អេរងចាស់ត្រង់ត្រង់យកឆ្លងកាសក៏មិនបានទៅប្រទេសហាងដែរទីនោះឆ្ងាយណាឆ្លងកាសទៅទៅជិតទៅហើយណែណែណែយើងគឺជិះរងចាស់មិនដឹងទៅណែអីទៅយើងទៅអាយ៉ាប់រងចាស់រងចាស់អូសុំប៉ាគុំប្រងចាស់សុំប៉ាគុំប្រងមិនបានចាំពិធីជប់លៀងតែគុំបានចាំរួចរាល់ហើយមើលពីនេះមានជាគូអរជាថ្ងៃប៉ុនទៅទៀតក្រាបទូលជាទីខាងបាមិនចេះរងរឿងគួរតែមានភាពរីករាយហើយទៅត្រូវគេនិយាយថាខាងទីនោះតាពីសបាយរំច្រៀងមកគូប្រទេសជាតិហើយប្រងទាំងអស់អ្នកចម្រៀងទទួលភាពទទួលបានបើទៅនឹងនិយាយគឺគាត់ដែរនេះគឺគាត់ជាជឿទេអើគួរប្រងចាស់តែអរជាគុំយ៉ាងចឹងសោះហើយមិនគួរចឹងទេលោកចាស់គុំអីនេះមិនមែនគោសនាកម្មចាំបាច់មកមើលទេម្យ៉ាងទៀតគឺសនាកម្មយើងទាំងអស់គ្នាគួរតែសម្រួលការចិត្តបន្តិចខ្លួនយើងនេះមានតែប្រមានតែស្អីអត់មានប្រទេសការិកាពជារីហើយយើងសប្បាយចិត្តទៅវារត់ជាងអ្វីអ្វីទៅទៀតសប្បាយអីនេះគឺជាការអូរលុយថ្ងៃនេះយើងជិះឈប់មកគឺព្រោះតែចង់ពិសារឲ្យប្រហែលម្ចាស់ជិះទទួលថ្ងៃជាប្រតិយាតាមនេះយើងមកនេះមិនមែនមកទឹកការសប្បាយទេណាលោកម្ចាស់គុំប្រមាណតបមកអីយើងពិសារបាយផងមានការងារនិយាយផងបានទៅយើងមើលអីដែរដូចអានេះដើម្បីកុំឲ្យគេទៅណាតាមនេះ
มีบ้านชื่อตัวประชาชนจังหวัดที่บ้านชื่อมาหายวันพฤศจิกายนที่อยู่เมืองมันจะเก็บคนใส่กวนในรองชื่อสันได้กับผู้ยืมเงินเก็บของเนี่ยลองจ้ะอยู่สมัยทหารกูยังเติร์กไกลสมรสันตื้อปานตี้